បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូ Channel កង្កែ3បាទថ្ងៃនេះខ្ញុំមកបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានស្គាល់អំពីផ្ទឺបាទអញ្ចឹងរុក្ខជាតិខាងមុខហ្នឹងមានឈ្មោះថាផ្ទឺឬមកក៏ផ្ទឺតបាទហើយនេះកន្លែងដែលខ្ញុំថតនេះគឺក្នុងព្រៃព្រៃភ្នំព្រៃរបស់បាទនោះខាងនោះក៏ពូលភ្នំរាងចាំងថ្ងៃបន្តិចបាទហើយបង្ហាញស្លឹកបាទពុកម៉ែបងប្អូនស្លឹកបាទស្លឹកផ្ទឺបែបហ្នឹងបាទផ្ទឺឬក៏ផ្ទឺតបាទបែបហ្នឹងស្លឹកបាទនេះដើមនេះស្លឹកបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់រកអាចរកបានបាទនៅតាមតំបន់ភ្នំតាមមាត់អូអីហ្នឹងទៅកេះភ្នំអីហ្នឹងបាទនេះឃើញទេហើយកន្លែងដែលខ្ញុំថតនេះព្រៃភ្នំរឹងជ្រៅដែរបាទនេះសិតតែព្រៃបាទចាំងថ្ងៃបាទអញ្ចឹងមកបង្ហាញអំពីផ្ទឺទៀតបាទនេះស្លឹកហើយដើមបាទហើយនេះផ្កានៅខាងក្រោមហ្នឹងបាទអញ្ចឹងបញ្ជាក់ជូនពុកម៉ែបងប្អូនថាផ្ទឺមានគុណប្រយោជន៍បាទសម្រាប់អ្នកដែលមានបញ្ហាកើតឬដងបាតបាទយើងអាចយកឬដែលនៅក្នុងដីហ្នឹងមកច្រាំហាលស្ងួតដាំទឹកស្ងោរហូបឬក៏អាចផ្សំជាមួយនឹងរុក្ខជាតិផ្សេងទៀតបាទព្រោះផ្ទឺហ្នឹងអាចធ្វើឲ្យដើរខ្យល់ផងរាងហិលបាទហើយក៏អាចយកធ្វើជាគ្រឿងទេសអាចស្លបានដែរហើយមួយទៀតអាចបញ្ចុះជាតិស្ករបាទសម្រាប់អ្នកដែលមានបញ្ហាកើតជំងឺលើសស្ករបាទអញ្ចឹងអាចយកឬផ្ទឺហ្នឹងមកដាំទឹកស្ងោរហូបដើម្បីព្យាបាលបាទអ្នកដែលមានជំងឺលើសជាតិស្ករបាទហើយក៏សូមជម្រាបជូនពុកម៉ែបងប្អូនផងដែរថាខាងខ្ញុំនេះនៅក្នុងព្រៃបាទមានរុក្ខជាតិច្រើនណាដោយសារតែនៅតំបន់ស្រុករុក្ខគិរីខេត្តបាត់ដំបងតែនៅជាយជាមួយនឹងព្រំប្រទល់ខេត្តពោធិ៍សាត់បាទអញ្ចឹងនៅតាមដងភ្នំបាទពីភ្នំកវាញមករហូតមកប៉ែកខាងលិចនឹងភ្នំស្មែតហ្នឹងកន្លែងដែលខ្ញុំរកថ្នាំបាទដែលរកថ្នាំនៅលើភ្នំហ្នឹងបាទហើយបើសិនជាពុកម៉ែបងប្អូនត្រូវការថ្នាំអីផ្សេងហើយពុកម៉ែបងប្អូនមិនបានរកដោយខ្លួនឯងសូមតាក់ទងមកខ្ញុំតាមលេខទូរស័ព្ទ097 31 13 046 069 30 21 88ឬក៏អាចចូលមកកាន់ Facebook ឆៃលៀងឆៃលីនិង Page គ្រូសេងថ្នាំឆ្នាំងឬក៏តាក់ទងតាម Telegram តាមរយៈលេខ097 31 13 046ដែលមានឈ្មោះថាគ្រូសេងថ្នាំឆ្នាំងដូចគ្នាបាទបញ្ជាក់ជូនពុកម៉ែបងប្អូនលេខទូរស័ព្ទពេលខ្លះទេអត់ចូលទេដោយសារតែខាងខ្ញុំនេះដើររកថ្នាំនៅក្នុងព្រៃអត់មានសេវាទូរស័ព្ទកន្លែងខ្លះក៏មានកន្លែងខ្លះក៏អត់ណាអញ្ចឹងសូមតាក់ទងតាម Facebook ឬក៏ Telegram បាទងាយជាងបាទចង់និយាយថាបើទេចូលក៏ទេមិនចូលអាចតាក់ទងតាម Facebook ឬក៏ Telegram ពេលដែលខ្ញុំផុតពីការរកថ្នាំទៅកន្លែងមានសេវានឹងឆែកមើលថាតើបងប្អូនទេមកកំងអីចង់បានអីឬមួយក៏មានចម្ងល់អីចង់សួរអីអាចតាក់ទងបានដូចគ្នាបាទហើយក៏សូមជម្រាបជូនពុកម៉ែបងប្អូនផងដែរថាបើសិនជាពុកម៉ែបងប្អូនចង់តាមដាននៅរុក្ខជាតិផ្សេងទៀតសូមចុច Subscribe ទៅលើ Channel YouTube របស់ខ្ញុំក៏ដូចជាជួយចុច Like Page បាទតាមដាន Page Follow Page ងាយស្រួលនឹងបានឃើញនៅពេលដែលខាងខ្ញុំនឹងផុសវីដេអូថ្មីទៀតបាទហើយខាងខ្ញុំនេះក៏មានទទួលវិភាគជំងឺបើសិនជាពុកម៉ែបងប្អូនមានជំងឺហើយពិបាកក្នុងការព្យាបាលមិនថាជំងឺឬដងបាតពិបាកបាត់ជើងធំហើយមិនដឹងថាខ្លួនឯងកើតឬដងបាតហើយឬក៏ជំងឺផ្សេងទៀតបាទព្រោះមនុស្សយើងម្នាក់ពេលឈឺមិនមែនឈឺតែមួយទេមានជំងឺច្រើនជាប់ខ្លួនបើឈឺតែមួយអាចទ្រាំបានតទៅពេលឈឺតែមួយនឹងក្របានព្យាបាលទុកយូរទៅមានជំងឺផ្សេងមករឹតថែមអញ្ចឹងដល់ពេលវិភាគទៅមានជំងឺច្រើនបាទហើយឆ្ងល់ថាម៉េចក៏ព្យាបាលមិនងាយត្រូវសោះបាទអញ្ចឹងគេត្រូវផ្សំបាទឧទាហរណ៍ថាកើតឬដងបាតឬក៏កើតទឹកនោមផ្អែមលើជាតិស្ករហ្នឹងហើយមានអីទៀតបាទដូចជាខាងខ្ញុំផ្សាយដើមផ្ទឺនេះមិនមែនឲ្យពុកម៉ែបងប្អូនយកផ្ទឺតែមួយមុខទៅព្យាបាលទេចង់បញ្ជាក់ថាយើងអាចផ្សំជាមួយរុក្ខជាតិផ្សេងដែលស្របជាមួយនឹងជំងឺរបស់យើងបាទ
ហើយធម្មតាគ្រូថ្នាំនៅតំបន់ណាគេយកថ្នាំហ្នឹងបាទហើយការស្រាវជ្រាវនិងប្រើប្រាស់ខុសៗគ្នាដែរបាទមិនថាខ្ញុំមិនថាគេបាទដូចខាងខ្ញុំនេះខ្ញុំតាមដានថាតើដើមថ្នាំមួយណាប៉ាកែដើមថ្នាំមួយណាដែលមិនសូវប៉ាកែបាទខ្ញុំតាមដានបែបហ្នឹងមុននឹងផ្សំព្យាបាលជំងឺបាទពុកម៉ែបងប្អូនខាងខ្ញុំនេះវិភាគជំងឺសិនហើយបានផ្សំហើយជ្រើសយកតែថ្នាំណាដែលល្អបាទដើម្បីព្យាបាលជំងឺឲ្យបានជាលឿនបាទហើយក៏សូមអរគុណចំពោះពុកម៉ែបងប្អូនដែលខំចំណាយពេលវេលាក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំសូមជូនពរពុកម៉ែបងប្អូនមានសំណាងល្អមានសុខភាពល្អរកស៊ីមានបាននិងអាយុវែងយូរបាទសូមអរគុណ